ស្ថានភាពបន្ទាន់ស្ថានភាពបន្ទាន់ប្រិយមិត្តសម្ព័ន្ធមិត្តរបស់រុស្ស៊ីបានដាក់ពង្រាយអាវុធថ្មីថ្មីបាទក៏ក្រើកអឺរ៉ុបខាងកើតតែម្ដងស្វាគមន៍ប្រិយមិត្តវិលមកកាន់នីតិព័ត៌មានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard News បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់យើងខ្ញុំនោះសូមកុំភ្លេចចុចពីជាឬក៏ Subscribe ម្នាក់មួយផងប្រធានាធិបតីនៃប្រទេសបេឡារុសលោក Alexander Lukashenko បានប្រកាសកាលពីថ្ងៃច័ន្ទថាប្រទេសបេឡារុសឥឡូវមានប្រដាប់ដោយកាំជ្រួចមីស៊ីល Iskander និងការការពារដោយប្រព័ន្ធការពារអាកាស S-400 លោក Alexander Lukashenko ក៏បានអរគុណដល់សមាភិករុស្ស៊ីលោក Vladimir Putin ដែលបានផ្តល់សភាវុធថ្មីថ្មីដោយដែលទីក្រុងមូស្គូបានសន្យាទុកជាមុននោះយោងតាមសារព័ត៌មានរដ្ឋរុស្ស៊ី RT.com ចេញផ្សាយនៅថ្ងៃទី20ខែធ្នូឆ្នាំ2022បានឲ្យដឹងថាលោក Lukashenko បានប្រាប់លោក Vladimir Putin បរោះខ្លាំងខ្លាឃុំតកកំណាច់រុស្ស៊ីថានៅក្នុងសន្និសីទសារព័ត៌មានរួមនៅទីក្រុង Minsk ថ្ងៃនេះយើងបានដាក់ពង្រាយប្រព័ន្ធ S-400 ហើយសំខាន់បំផុតប្រព័ន្ធមីស៊ីល Iskander ដែលអ្នកបានប្រគល់មកឲ្យយើងដោយដែលអ្នកបានសន្យាកាលពី6ខែមុនលោក Vladimir Putin ក៏ដូចជាបាទរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Lavrov និងរដ្ឋមន្ត្រីក្រសួងការបរទេសលោក Sergey Shoigu បានទៅដល់ប្រទេសបេឡារុសកាលពីថ្ងៃច័ន្ទដើម្បីបើកកិច្ចពិភាក្សាជាបន្តបន្ទាប់និងបន្តជាមួយសមាភិកីតាក់ទងទៅនឹងកិច្ចសហប្រន្តិបត្តិការសេដ្ឋកិច្ចយោធានិងធម្មពលជាដើមនោះនៅក្នុងការបង្ហាញសារព័ត៌មានរបស់ពួកគេប្រធានាធិបតីរុស្ស៊ីបានបង្ហើបឲ្យដឹងថាប្រទេសទាំងពីរបានបង្កើតប្រព័ន្ធការពារនិងព្រមានផ្លូវអាកាសរួមបញ្ចូលគ្នារួចហើយដែលក្នុងនោះថ្មបាទ S400 ថ្មីបាទ S400 គឺជាធាតុសំខាន់មួយពីលុតមកពីប្រទេសបេឡារុសនិងទទួលបានការអវកវើនក្នុងការប្រើប្រាស់អាវុធពិសេសនឹងក្របរំសាវពិសេសឆាប់ឆាប់នេះនេះបើតាមអ្វីដែលលោក Vladimir Putin បើកបង្ហាញឲ្យដឹងហើយលោក Lukashenko បានធ្វើការបញ្ជាក់នៅពេលមុននេះដូចគ្នាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានតាក់ទងទៅនឹងបញ្ហាបាទការដាក់ពង្រាយសភាវុធថ្មីថ្មីនេះបាទអត់ដឹងថាមានគោលបំណងអីទីតែយើងដឹងត្រឹមថាសម្ព័ន្ធមិត្តរបស់លោក Vladimir Putin ណាបាទចាក់ទឹកម្លិចហ្នឹងគឺបេឡារុសហ្នឹងហើយបាទហើយប្រិមត្តដឹងស្រាប់ហើយបាទថានាពេលបច្ចុប្បន្ននៅប្រិមត្តបាទបេឡារុសនិងរុស្ស៊ីដូចប្រទេសតែមួយចឹងបាទដូចប្រទេសតែមួយចឹងណាប្រិមត្តបាទរុស្ស៊ីនិងបេឡារុសណាបាទដូចប្រទេសតែមួយចឹងចង់ចេញចង់ចូលអីថ្មណាបាទគឺម៉ាសរៃបាទម៉ាសរៃអញ្ចឹងតាក់ទងទៅនឹងបញ្ហាដែលប្រទេសបាទបេឡារុសចូលដៃចូលជើងជាមួយនឹងប្រទេសរុស្ស៊ីនេះវាគឺជារឿងធម្មតាទៅហើយដោយសារតែប្រទេសទាំងពីរនេះដូចខ្ញុំលើកឡើងហើយលើកឡើងទៀតថាដូចប្រទេសតែមួយអញ្ចឹងអញ្ចឹងចាំមើលថាតើមានការឆ្លើយតបអីអត់ក្រោយពីដាក់ពង្រាយអាវុធយ៉ាងច្រើនសន្ធឹកសន្ធាប់នៅបេឡារុសតាក់ទងទៅនឹងអធិបតីព័រមៀនប្រិមត្តបាទក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមលំអរកាយគោរពនិងជម្រាបលាប្រិមត្ត